ព័ត៌មានទី1នេះគឺខ្ញុំសូមដកស្រង់ពីសេចក្តីរាយការណ៍របស់សារព័ត៌មាន AP មកបាទបើយោងតាមសេចក្តីរាយការណ៍របស់ AP នេះគឺអ៊ីរ៉ង់បានបើកការវាយប្រហារដោយមីស៊ីលជាច្រើនថែមទៀតហើយតាំងពីព្រឹកព្រលឹមថ្ងៃប្រហោះតែម្ដងដោយបានបង្ខំឲ្យប្រជាពលរដ្ឋរាប់លាននាក់បាទនៅទូទាំងតំបន់ហ្នឹងត្រូវរត់ចូលទៅកន្លែងជ្រកកោនបាទការពារក្របបែកបាទក្នុងគណៈពេលដែលសហរដ្ឋអាមេរិកហើយនិងអ៊ីស្រាអែលបាទគឺបន្តប្រយុទ្ធបន្ថែមទៀតហើយចំណាត់ការដែលសហរដ្ឋអាមេរិកបន្តចាត់ការនេះគឺកាត់ឡើងតែប៉ុន្មានម៉ោងប៉ុណ្ណោះក្រោយពីសមាជិកប្រសិទ្ធភាពនៅសហរដ្ឋអាមេរិកនេះបានបោះឆ្នោតបាទច្រានចោលនៅសេចក្តីសម្រេចមួយដែលស្នើឡើងដើម្បីកំហិតអំណាចប្រធានាធិបតីសហរដ្ឋអាមេរិកបាទការប្រយុទ្ធគ្នាដែលកើតឡើងនៅតំបន់មជ្ឈិមបូព៌ានេះគឺបន្តធ្វើឲ្យគាំងរាំងស្ទះដល់ការដឹកជញ្ជូនតាមនាវាឆ្លងកាត់ច្រកសមុទ្រ Hormuz បាទនៅថ្ងៃប្រហោះនេះដោយធ្វើឲ្យមានការរាំងស្ទះទៅដល់ការឧបត្ថម្ភដឹកប្រេងឆ្លងកាត់នៅតំបន់មជ្ឈិមបូព៌ានេះទៅពិភពលោកផងដែរបើទោះបីជាលោកត្រាំបានសន្យាថានឹងផ្ដល់ការធានាការពារដោយផ្ដល់នាវាជើងទឹកដើម្បីអមនាវាដឹកទំនិញទាំងនោះក៏ដោយក៏ប៉ុន្តែគឺចំនួននាវាដែលនៅជាប់គាំងនៅជាប់នឹងកំពង់ផែដែលមិនអាចចេញមកបាននេះគឺត្រឹមថ្ងៃប្រហោះនេះបានកើនឡើងទៅដល់ចំនួនយ៉ាងហោចណាស់ចំនួន200បាទដែលនៅជាប់នៅក្នុងកំពង់ផែដោយមិនអាចចេញមកបានទេនេះបើយោងតាមការវិតម្លៃរបស់ទីភ្នាក់ងារសារព័ត៌មាន Reuters បាទកងកម្លាំងជើងទឹករបស់សហរដ្ឋអាមេរិកវិញគឺនៅតែរក្សាជំហរថានឹងអមនាវាដឹកទំនិញទាំងអស់នោះដដែលបាទនេះបើយោងតាមលោករដ្ឋមន្ត្រីក្រសួងធម្មពលរបស់សហរដ្ឋអាមេរិកក៏ប៉ុន្តែលោកថាឥឡូវនេះគឺត្រូវផ្ដោតទៅលើជំនួសនឹងសិនមួយរយៈសិនមិនទម្រាំតែអាចនឹងឲ្យកងកម្លាំងជើងទឹករបស់ខ្លួនមកអមនាវាទាំងនោះបាទដូច្នេះជាការដែលលោកថ្លែងដើម្បីឲ្យមហាជនបានដឹងថាមានបញ្ហាជួបការលំបាកទៅលើការគ្រប់គ្រងធម្មពលក្នុងរយៈពេលប្រហែលថ្ងៃនេះសិនដែរបើជាការពិតពីព្រោះដើម្បីធ្វើឲ្យកម្លាំងរបស់អ៊ីរ៉ង់ចុះខ្សោយសិនដែលมันអាចមកវាយប្រហារនៅគៀកដែនទឹកនេះបានដើម្បីអាចឲ្យនាវាឆ្កោកនឹងដំណើរការដោយសុវត្ថិភាពខ្លួនឯងផងដែរដោយឡែកទីផ្សារភាគហ៊ុននៅអាស៊ីវិញបាទនៅថ្ងៃប្រហោះតាមសេចក្តីរាយការណ៍មកគឺមានការឡើងបន្តិចខ្លះដែរបន្ទាប់ពីការបាត់បង់បាទខាតលក់ដូរខាតក្នុងរយៈពេលប៉ុន្មានថ្ងៃមកនេះក្នុងពេលដែលមានការចាប់ផ្ដើមការប្រយុទ្ធគ្នានឹងបាទហើយក្រុមអ្នកដែលធ្វើពាណិជ្ជកម្មជួញដូរតាមទីផ្សារភាគហ៊ុនហ្នឹងបាទគឺមានការធានាស្ងប់ចិត្តបន្តិចផងដែរដោយក្រោយពីមានសេចក្តីរាយការណ៍របស់សារព័ត៌មាន The New York Times រាយការណ៍ថាគឺក្រុមចារកម្មរបស់អ៊ីរ៉ង់បាទក្រុមចារកម្មរបស់អ៊ីរ៉ង់បានលូកដៃមកខាងក្រុមចារកម្ម CIA របស់សហរដ្ឋអាមេរិកនេះបាទដើម្បីរកវិធីយ៉ាងណាបញ្ចប់បញ្ហានេះបាទមិនឲ្យបន្តទៅមុខទៀតបានក៏ប៉ុន្តែប្រភពចារកម្មពីអ៊ីរ៉ង់វិញបានប្រាប់ទីភ្នាក់ងារសារព័ត៌មាន AP ថាសូមអ៊ីរ៉ង់ក៏បដិសេធទាំងស្រុងចំពោះអត្ថបទរបស់សារព័ត៌មាន The New York Times នោះគឺថាជារឿងកុហកទាំងស្រុងហើយជាសង្គ្រាមចិត្តសាស្ត្របាទក្នុងពេលដែលសង្គ្រាមពិតប្រាកដកំពុងតែកើតមានឡើងអញ្ចឹងនេះបើយោងតាមសេចក្តីរាយការណ៍របស់ខាងសារព័ត៌មាននៅក្នុងអ៊ីរ៉ង់បាទដែលបានរាយការណ៍ផងដែរបាទគឺនេះគឺការវិវត្តទៅលើជើងសមរភូមិដោយឡែកការវិវត្តមួយទៀតគឺផែនការដែលខ្ញុំបានរាយការណ៍ម្សិលមិញតាមសារព័ត៌មាននានាដែលថាពិធីបុណ្យតម្កល់សពសាធារណៈរបស់លោកអាលីខាមេនីចាប់ផ្ដើមពីថ្ងៃពុធរយៈពេល3ថ្ងៃនោះឥឡូវនេះត្រូវផ្អាកដោយមិនកំណត់ពេលវិញហើយដោយសារតែព្រួយបារម្ភពីបញ្ហាសន្តិសុខចឹងដូច្នេះមហាជនមិនអាចដឹងបានទេថាតើគេនឹងរៀបចំពិធីនោះនៅពេលណាហើយបើយោងតាមប្រភពរបស់អ៊ីរ៉ង់ចំនួន2ប្រាប់ទីភ្នាក់ងារសារព័ត៌មាន AP បានឲ្យដឹងថាគឺអ្នកដែលគេជាបេក្ខជនដែលអាចនឹងស្នងតំណែងលោកអាលីខាមេនីគឺកូនប្រុសរបស់គាត់គឺឈ្មោះថាមុជតាបាខាមេនីបាទដែលក៏ប៉ុន្តែគឺកូនប្រុសរបស់គាត់នេះជាអ្នកដែលមានជំហរកាន់តែតឹងរឹងជាងមុនទៅទៀតបាទក៏ប៉ុន្តែក៏មានសេចក្តីរាយការណ៍ថាគឺកូនប្រុសចៅប្រុសរបស់លោកមេដឹកនាំជាន់ខ្ពស់មុនដែរគឺឈ្មោះថាហាសានខូមេនីបាទហាសានខូមេនីក៏អាចជាបេក្ខជនដែលគេនឹងពិចារណាដែរពីព្រោះលោកហាសានខូមេនី
ជាអ្នកដែលមាននិន្នាការកែតម្រង់បាទអញ្ចឹងដូច្នេះរវាងបេក្ខជនដែលមានសក្តានុពល2មួយគឺថាកាន់តែជ្រុលនិយមតឹងរឹងជាងពេលបច្ចុប្បន្ននិងម្នាក់ទៀតដែលមានលក្ខណៈធូរស្រាលជាងបច្ចុប្បន្នតើបេក្ខជនមួយណានឹងឡើងមកធ្វើជាមេដឹកនាំជាន់ខ្ពស់មកមេដឹកនាំកម្ពុជារបស់អ៊ីរ៉ង់ហើយបើយោងតាមសេចក្តីរាយការណ៍គឺសារព័ត៌មាននៅក្នុងប្រទេសអ៊ីរ៉ង់បាននិយាយថាបេក្ខជនដែលត្រូវបន្តកាន់តំណែងនេះគឺគេរកបានហើយគ្រាន់តែគេមិនទាន់ប្រកាសឈ្មោះជាផ្លូវការជាសាធារណៈឲ្យបានដឹងតែប៉ុណ្ណោះបាទនេះជាការវិវត្តដែលមានន័យល្អនិងអាក្រក់សម្រាប់ប្រទេសអ៊ីរ៉ង់ណាបាទសូមជម្រាបសួរប្រិយមិត្តទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់កម្មវិធីបច្ចុប្បន្នភាពអន្តរជាតិនៅថ្ងៃនេះថ្ងៃប្រហ័សទី5ខែមីនាឆ្នាំ2026បាទវេលាពេលព្រឹកទេម៉ោងនៅសហរដ្ឋអាមេរិកក្នុងខណៈពេលដែរនៅប្រទេសកម្ពុជាគឺពេលយប់ទៅហើយបាទនៅក្នុងកម្មវិធីបច្ចុប្បន្នភាពអន្តរជាតិនៅថ្ងៃនេះនៅពេលនេះគឺខ្ញុំសម្រាប់យកព័ត៌មានសំខាន់ចំនួន4មកជម្រាបជូនប្រិយមិត្តទាំងអស់គ្នាគឺទី1ជុំវិញរឿងនៅអ៊ីរ៉ង់ហើយនិងទី2គឺរឿងនៅខាងប្រទេសចិនបាទអញ្ចឹងព័ត៌មានទី1នេះគឺការប្រយុទ្ធគ្នាសង្គ្រាមនៅប្រទេសអ៊ីរ៉ង់គឺឈានចូលដល់ថ្ងៃទី6បាទនៅថ្ងៃប្រហ័សនេះដោយការវាយប្រហារគ្នាមិនថមថយទេអ៊ីរ៉ង់បង្កើនការវាយប្រហារខ្លាំងក្លាផងដែរដាក់ទៅប្រទេសអ៊ីស្រាអែលហើយនឹងមូលដ្ឋានយោធារបស់សហរដ្ឋអាមេរិកជាច្រើននៅប្រទេសទៀតនៅបែបដោយអ៊ីរ៉ង់ថាសហរដ្ឋអាមេរិកនឹងស្ដាយក្រោយយ៉ាងឈឺចាប់តែម្ដងបាទដែលបានបាញ់ពន្លិចនាវាចម្បាំងរបស់ប្រទេសអ៊ីរ៉ង់ហើយព័ត៌មានទី2នេះគឺឥឡូវនេះបើយោងតាមបច្ចុប្បន្នភាពរបស់សារព័ត៌មាននានាគឺខាងអឺរ៉ុបក៏កំពុងតែត្រៀមខ្លួនដើម្បីឆ្លើយតបផងដែរដោយដំណាក់កាលទី1នេះគឺចេញមកដើម្បីការពារផលប្រយោជន៍នៅរបស់ជាជនខ្លួនរបស់ខ្លួននៅតំបន់មជ្ឈិមបូព៌ាហើយក្រោយពីមានព័ត៌មានថាមីស៊ីលរបស់ខាង drone របស់អ៊ីរ៉ង់បានបាញ់ចូលទៅក្នុងប្រទេសអាហ្សេបៃយ៉ានបាទដែលជាការពង្រីកមួយចូលទៅក្នុងតំបន់បន្ថែមទៀតហើយបាទតើការហក់ចូលនេះយ៉ាងម៉េចក៏ប៉ុន្តែអ៊ីរ៉ង់ប្រកែកថាមិនមែនជា drone របស់ខ្លួនទេប្រហែលជាអាចជាស្នាដៃរបស់ខាងអ៊ីស្រាអែលហើយព័ត៌មានទី3នេះបាទជាសញ្ញានៃការបង្ហាញថាការប្រយុទ្ធគ្នានៅតំបន់មជ្ឈិមបូព៌ានឹងមិនចប់ងាយៗនោះទេគឺមានសេចក្តីរាយការណ៍នានាថាខាងសហរដ្ឋអាមេរិកបានតាក់ទងទៅក្រុមខឺតអ៊ីរ៉ង់បាទហើយនឹងដែលនៅភាគខាងជើងនៃប្រទេសអ៊ីរ៉ាក់គឺឲ្យចូលទៅវាយប្រហារនៅក្នុងប្រទេសអ៊ីរ៉ង់ដោយសហរដ្ឋអាមេរិកត្រៀមខ្លួនជាស្រេចក្នុងការជួយគ្រប់គ្រងក្រុមទាំងនោះបាទក្រុមខឺតហ្នឹងគឺត្រូវបានអ៊ីរ៉ង់ចាត់ទុកថាជាក្រុមឧទាមហើយក្នុងរយៈពេលប្រហែលថ្ងៃកន្លងមកនេះគឺអ៊ីរ៉ង់ផ្លោងដាក់ក្រុមខឺតបាទក៏ប៉ុន្តែគាត់ខ្វះមធ្យោបាយក្នុងការធ្វើសង្គ្រាមមិនអាចនឹងតបបានច្រើនក៏ប៉ុន្តែបាទការវិវត្តបើដូចជាការរីកានេះមែនគឺជាការពង្រីកកងកម្លាំងជើងគោកបាទបើសិនជាក្រុមខឺតព្រមហក់ជួយសហរដ្ឋអាមេរិកគឺសហរដ្ឋអាមេរិកមានកម្លាំងជើងគោកដែលនៅទីនោះដោយមិនប្រើយោធារបស់ខ្លួនគ្រាន់តែសហរដ្ឋអាមេរិកផ្ដល់ការគ្រប់គ្រងផ្លូវអាកាសហើយព័ត៌មានទី4នេះគឺជាសម័យប្រជុំសភារបស់ប្រជាជនចិនហើយបើយោងតាមសេចក្តីរាយការណ៍នេះគឺបានឲ្យដឹងថាចិនគឺក្រុងនឹងចំណាយថវិកាការពារជាតិនឹងកើនចំនួន 7% បាទទៅលើវិស័យការពារជាតិបាទបើធៀបនឹងឆ្នាំមុនកន្លងមកគឺលើ 7% តិចតួចដូច្នេះការចំណាយថ្មីនេះអាចនឹងទៀបជាងឆ្នាំមុនបាទគឺតាំងពីឆ្នាំ2021ចំណាយជិត 7% ទៀបជាងនេះហើយក្រោយពីហ្នឹងមកគឺឡើងលើស 7% ជានិច្ចឥឡូវបើសិនជាចំណាយតែ 7% គឺអាចនឹងតិចជាងរយៈពេលប្រហែលឆ្នាំមកនេះបាទនេះជាការវិវត្តសំខាន់ដែលខ្ញុំចងក្រងសម្រាប់ប្រិយមិត្តទាំងអស់គ្នាបាទហើយមុននឹងចូលដល់ព័ត៌មានខ្ញុំក៏ផ្ដាំផងដែរគឺឥឡូវនេះគឺដូចដែលខ្ញុំធ្លាប់បាននិយាយពីប្រហែលថ្ងៃមុនអញ្ចឹងបាទជាការសំខាន់ណាស់ដែលទៅរកប្រភពព័ត៌មានដែលច្បាស់លាស់សម្រាប់អ្នកចេះភាសាអង់គ្លេសគឺមិនបញ្ហាអ្វីទេគឺគាត់អាចទៅអានប្រភពព័ត៌មានសំខាន់ក៏ប៉ុន្តែក៏អាចនឹងផ្លាត់ដែរណាគាត់នឹងពីព្រោះឥឡូវមានទូអនឡាញអីច្រើនគាត់អាចផ្លាត់ស្ដាប់យកព័ត៌មានដែលមានការបង្កើតឡើងដោយមានលក្ខណៈស្រួលមើលទៅដូចស្របច្បាប់អញ្ចឹងប៉ុន្តែដូចត្រឹមត្រូវអញ្ចឹងក៏ប៉ុន្តែព័ត៌មានជាការដែលគេបង្កើតឡើងដើម្បីបំភ្លៃព័ត៌មាននេះអញ្ចឹងប្រយ័ត្នមែនតើណាបាទ
គឺសារព័ត៌មានធំៗដូចជា AP Reuters AAP Al Jazeera អីហ្នឹងបាទបើតែចង់ដឹងពីភាសាខាងគឺតាមដានសារព័ត៌មានអញ្ចឹងបាទកុំទៅតាមអ្នកដែលធម្មតាដែលយកមកនិយាយមកបកបន្ថែមអាហ្នឹងគឺព័ត៌មានคล้ายៗច្រើនណាបាទក្នុងបទពិសោធន៍កន្លងមកគឺអ្នកដែលយកមកហ្នឹងគឺដោយនិន្នាការយ៉ាងណាដោយចង់បាន view ទៅចង់បានអីចង់បាន like ចង់បាន share យ៉ាងម៉េចចង់បានគេឈ្មោះគាត់យ៉ាងម៉េចបាទគាត់ឬក៏មិនមានសមត្ថភាពមិនដល់គឺផ្សាយអត់ត្រឹមត្រូវច្រើនទេណាបាទជាពិសេសក្នុងរយៈពេល6ថ្ងៃនៃរឿងនៅអ៊ីរ៉ង់ហ្នឹងគឺមានអ្នកសួរមកខ្ញុំនឹងសំណួរសួរមកខ្ញុំគឺសំណួររឿងអត់ពិតច្រើនណាបាទគឺខុសមកខុសសាច់រឿងពិតប្រកបច្រើនបាទអញ្ចឹងប្រយ័ត្នមែនតើបាទហើយចំណុចទី2គឺប្រយ័ត្នក្នុងការទាញចូលពោលណាមួយបាទពោលណាមួយនៅក្នុងទំនាស់នេះដូចខ្ញុំបានជំរាបពីមុនយ៉ាងប្រយ័ត្នមែនតើណាកុំទាញចូលពោលណាមួយនៅក្នុងបញ្ហានេះបាទប្រយ័ត្ន